ពាក្យថាខេមរាប្រសាថ្លៃថ្លាជាជាតិឧត្តមមានវប្បធម៌ខ្លួនមមមួនស័កសមវប្បធម៌ក្រិតក្រំតាំងពីដូនតាដូនតាជាតិខ្មែរខំរក្សាថែគ្រប់គ្រប់អាត្មាស្ថិតស្ថេរគង់វង្សក្នុងពងសាវតាវិសេសអស្ចារ្យជាមរតកជាតិជាតិខេមរៈជនចរិតតុនភ្លន់ល្អទាំងមារយាទស្លៀកពាក់រំទុំខុសជាតិផ្សេងទៀតពោលពាក្យរោគញាតពិរោះអត្ថៈវប្បធម៌ជាតិខ្មែរមានមកហូរហែច្រើនជាអណៈបុណ្យជាតិសាសនាឲ្យខ្មែរគ្រប់ថ្នាក់គោរពជឿជាក់យកជាលំអានបុណ្យភ្ជុំចូលឆ្នាំបុណ្យហែឆៃយ៉ាំកឋិនផ្សេងផ្សានបុណ្យមាឃបូជាខ្មែរគ្រប់គ្រប់ប្រាណឥតដែលខកខានគោរពរៀងមកវិសាខបូជាសាលហបូជាខ្មែរកំណត់យកជាបុណ្យជាតិសាសន៍សែនល្អពន់លោករៀងរហូតមកដល់កាលសប្តាហ៍ថ្ងៃតែគូឲ្យស្ដាយកូនខ្មែរប្រែคลายមិនឲ្យតម្លៃខ្មែរមួយចំនួនថាហួសសម័យបែឲ្យតម្លៃលើបុណ្យជាតិផ្សេងផ្លេចបាប់ពធខ្លួនឧត្តមសំសួនមមមួនធំធេងយកបាប់ពធគេចោលបាប់ពធឯងចិត្តប្រែវង្វេងផ្លេចខ្លួនជាខ្មែរ14កុម្ភៈកូនខ្មែរច្រើនអ្នកក្រុងចំការស្រែថាបុណ្យសង្សារលែងស្ដាប់ឪម៉ែនាំគ្នាហូរហែសប្បាយអើងកងក្រមុំកំឡោះសប្បាយស្ទើរហោះជួបគ្នាអូនបងថាជាសង្សារហឺហាត្រសងជូនកាដូផងឲ្យគ្នាទៅមកឯកូនស្រីខ្លះចិត្តស្រាលដូរផ្លាស់លែងគិតនឹកភ្នកដល់ពាក្យម៉ែឪគាត់ណែនាំមកឲ្យកូនពន្លកគិតខ្លួនជាស្រីអើកូនមាសម្ដាយម្ដេចក៏លោយឆាយមិនគិតវែងខ្លីណាត់ជួបកំឡោះស្លៀកពាក់ខើចខ្លីបញ្ចេញសាច់ខ្ចីបងលក្ខិណាដើរលេងនឹងប្រុសភ្លេចគិតថាខុសវប្បធម៌ខេមរាជ្រុលបងខ្លួនប្រាណជាមួយសង្សារផ្គាប់គុណចិនដាបញ្ជាក់ភាពស្មោះតើជាបនអ្វីម្ដេចក៏កូនស្រីមិនគិតមើលសោះបងភាពក្រមុំឲ្យទៅកំឡោះរួចថាដូរដោះថ្ងៃបនសង្សារចោះថ្ងៃបនខ្មែរម្ដេចក៏កូនម៉ែមិនគិតពិចារបនលើកកិត្តិយសគេឈ្មោះដូនតាលើកឈ្មោះជីវ៉ាថាកូនខ្មែរប៉ិត14កុម្ភៈបើកូនជាអ្នកប៉ិនត្រេះរិះគិតបុណ្យនេះជាបុណ្យមិនគួរណេបណិតនាំបងជីវិតវប្បធម៌ជាតិខ្លួនកូនដឹងទេថាថ្ងៃបុណ្យសង្សារជាថ្ងៃកូនស្ងួនបំផ្លាញជាតិឯងជាន់ឈ្លីផ្ទួនផ្ទួនចាល់វប្បធម៌ខ្លួនឲ្យគ្មានតម្លៃបុណ្យសង្សារនេះសូមកូនត្រេះរិះឲ្យបានថ្លាថ្លៃមិនមែនបុណ្យខ្មែរទេណាចរណីនាំអស់តម្លៃខ្មែរយើងវិញទេវប្បធម៌ជាតិខ្មែរយើងក៏មានដែរតាំងពីពុកពេថែមទាំងល្អល្អះលើសវប្បធម៌គេលើលោកគ្មានទេល្អដូចខេមរាវប្បធម៌ឥតខ្ចោះពុកពៈបុរស
ខំថែរក្សាខំលើកដំកើងខ្ពង់ខ្ពស់ថ្លៃថ្លាជូនបុត្រធីតាខ្មែរជំនាន់ក្រោយយើងបច្ឆាជនត្រូវគិតក្រោយមុនទៅតឹងបណ្ដោយគិតឲ្យវែងឆ្ងាយដើម្បីកុំឲ្យបែររលាយដោយខ្មែរជំនាន់នេះឆ្នេះសុំខ្មែរល្អជួយថែបន្តកំបីជន់ជីកកុំឲ្យតម្លៃខ្មែរអន់ជាងនេះហើយប្រឹងត្រេះរិះគិតសាជាថ្មីជួយលើកដំកើងឲ្យបានខ្ពស់ឡើងសពភពផែនដីរួមទាំងកម្លាំងរួមទាំងស្មារតីឲ្យខ្មែរល្បាញល្បីគ្រប់ទិសទីយ៉ាង